짜잔. 자. 칭호이, 칭호이 썩 라지 말 칭호이 라꺼. បងដាល់ហត់ទេហត់ហត់នឹងមកជុំឯណាងុំហាវទៀតដល់ពេលហ្នឹងបងឃើញណាបាទអានេះអានេះគឺជំនាន់មួយទៀតថ្ងៃនេះមីតិការបស់យើង content របស់យើងគឺមាន concept ថា heal hot hot heal ហើយមករួយស៊ីមកតែចង់ថាអានេះកែវទៅលេងហ្គេមនៅពីពណ៌ផ្សារពាក្យហត់ពីម្សិលមិញបាទបោះតនីជាកាណាឌីយ៉ាបាទកែវប៉ិនក្បាលអូខេអញ្ចឹងយើងគួរតែដាក់លាយទឹកបាទនេះហើយយើងញ៉ាំបែបនេះប្រយថ្មិញដៃតរោនេះតិចតាមប៉ុតវីដេអូនេះវិធីញ៉ាំធ្វើម៉េចកុំឲ្យធាត់ហើយបាទទៀតនេះបាទទៀតដាក់ទៀតមិនដឹងពណ៌នេះម្ដងអានេះកាលមកពីថៃជើងមុនហានីគាត់ទិញនៅពលានយន្តហោះឆូកូឡាតអបតំអានេះផ្លាក់តើយអានេះយាហោផ្សេងទេអានេះគឺសង្កេតថាឆូកូឡាតទិញនៅត្រឡប់ណាត់ស្រុកថៃណាបាទចូលអូនេះហើយ content របស់យើងទីទៀតហ្នឹងគឺយើងនឹងមានប្រອບបន្ថែមទៀតបាទអរគុណគេហៅគេ ASMR នេះគេប្រើនេះមកចង់ឲ្យថាថ្ងៃនេះពេញមកធ្វើការហើយគឺដូចហត់ដូចនឿយល្វើយនេះគឺដូចអត់មានចិត្តថាចង់ស្អីហ្មងហើយក៏ជិះកង់ទៅលេងនៅក្រៅជិះអស់ចិត្តឆ្វាណាស់ឆ្វាណោះហត់ដីផងអីហ្មងអាប់ទៅដល់ថាំងអាប់ទៅជិះទៅជិះមកហាវហាវមកផ្ទះវិញបាយអស់មកដាក់បាយអស់មកមកកូមនៅតែដូចមិនឆ្អែតទៅអញ្ចឹងដាក់មកទូទឹកកកមានឆូកូឡាតដែរតើបងថាចាំតរោទឹកដោះគោឆៅលីទឹកសរោមកតាខ្ចោចចុះតក្រោមអូខេអញ្ចឹងហើយនេះគេដែរតើមើលឯណោះទៅណាដាក់អូខេចង់ថានេះគឺជាវិធីដែលធ្វើឲ្យខ្លួនឯងហ្នឹងគេហៅថាបំផ្លិចឬមិននឹកឃើញនៅអារម្មណ៍ភាពតានតឹង
ដល់បានមកពីការដែលយើងនឹងធ្វើការមានបញ្ហាមានការតោះសំដីឬការអីក៏ដោយចាំតំផ្លោះអារម្មណ៍តែបើចឹងបងប្អូនមកអត់ដឹងតាការបកឆូកូឡាតហើយនឹងទៅដល់ស្កាល់កបដល់គោចូលក្នុងនឹងកៅនឹងញ៉ាំបានគិតមុននឹងព្រៀងទុកអត់មានគិតព្រៀងទុកទេឡើងធ្វើចឹងបងឈ្ងុយឈ្ងុយសក់ឡាជាមួយឈ្ងុយទៅដល់គោបងប្អូនតែប៉ុណ្ណឹងគឺជួយយើងបានទីមួយគឺបំបត្តិហេវបាត់ហត់បំបត្តិតានតឹងទី2ឆ្អែតទី3អត់ធាត់ទៀតក៏គាត់មកដែរអស់ចឹងថាអូននេះអត់បានពេលຕົកទេមកដល់ធ្វើបណ្ដោយអ៊ំអ៊ំដល់ហើយចាធម្មតាធ្លាប់ណាតកឡាដាក់ទូទៅកោរឿងរឹងរឹងញាក់ធម្មតាអត់ដាក់ថ្មីដាក់ចឹងណាសំតុកថ្មីថ្មីក៏ធម្មតាអត់ដាក់ចឹងណារឹងស្អាតបែបអញ្ចឹងពេលខ្ញុំពេលគេថាហាងខ្ញុំបោះរឹងតែមនុស្សហឺពេកដាក់មកទំផឹងដែរតែទៅបេខំខ្នងដល់ពេលដាក់តាមទឹកមកស្ទូមិនទៅវាតន់គួយបងមកហើយចាវីដេអូនេះមានគេថាអាចកំបាំងអូយវីដេអូមួយនេះហ៎មានអាចកំបាំងច្រើនណាស់មានអាចកំបាំងច្រើនណាស់មានត្រិកច្រើនណាស់ទីមួយញ៉ាំដែរមិនដើម្បីកុំឲ្យធាត់គឺដាក់ទឹកចូលហើយយើងញ៉ាំទឹកទៅកុំញ៉ាំស្អាតក្រក់កុំញ៉ាំសក់ឡានហ្នឹងប៉ុន្តែជីវិតយើងយើងត្រូវតែ enjoy ចង់ញ៉ាំញ៉ាំទៅប៉ុន្តែយើងមានការដាក់កំណត់ដែរអញ្ចឹងយើងអាចញ៉ាំបានហើយមួយទៀតនោះគឺឲ្យខ្ញុំបានមកពីការត្រង់ទឹកជាមួយនឹងសូកូឡាគឺធ្វើឲ្យវារឿងស្រួយឆ្ងាញ់ស្រួយញ៉ាំប៉ុន្តែអានេះអត់បាននេះរឹងណាស់ចោតថាបៀមបាទអញ្ចឹងខ្ញុំធ្វើវីដេអូនេះគឺធ្វើដូចថាតែខ្ញុំវីដេអូ stress រឿងតានតឹងហើយខ្ញុំបានលើកគេថាខ្ញុំសក់ឡើងទៅពីបំបាត់ការ stress បងមានប៉ុណ្ណឹងទេអស់Bye bye.